OK បាទជម្រាបសួរសួស្តីដល់អ្នកនរគ្នាម្នាក់បាទគាត់ថាមួយរយៈនេះខ្ញុំនិយាយទៅបើនិយាយពីហឹងថាវីដេអូខានធ្វើវីដេអូ view ដែរហើយដោយសារតែបងប្អូនដឹងស្រាប់ហើយទីមួយទៅលើបញ្ហារឿងផ្សេងផ្សេងច្រើនទាំងបែតែលេខ2ផងអីផងអូរឿងច្រើនមែនទេធ្វើខ្ញុំខានធ្វើជាមួយនឹងវីដេអូក៏ដូចជាដំណើរកំសាន្តគេហៅថា trip យើងបែបលក្ខណៈពេលដែលវាយើងពេលវេលាទំនេរអញ្ចឹងគឺខានធ្វើច្រើនមែនទេបងប្អូនយូរមែនទេហើយសម្រាប់ពេលវេលានេះគឺយើងនៅពេលទំនេរនៅណាត់គ្នារៀបចំគ្នាថា trip ដើរស្ទូចត្រីកំសាន្តមួយថ្ងៃអញ្ចឹងជុំគ្នាអញ្ចឹងទៅគេថាមុនទៅលើការស្ទូចត្រីពីខ្ញុំបានរៀបចំច្រើនមែនទេអ្វីរៀបចំសំខាន់គេគឺរឿងម្ហូបអាហារបាទមានទាំងមន់មានទាំងអីត្រៀមទុកឲ្យហើយបន្ទាប់ទីពីបានត្រីបងប្អូនអើយចំណាយពេលវេលាយូរមែនទេនៅបានត្រីមកឲ្យបងប្អូនយើងមើលនេះគឺថាបើបងប្អូនមើលគឺថាដូចមក plan អញ្ចឹងប៉ុន្តែតាមពិតទៅគឺចំណាយពេលរហូតដល់ជិត3 4ម៉ោងនៅបានត្រីនេះមកអាំងបងប្អូនមើលអញ្ចឹងគឺថាតាំងកតុយត្រីទៅលើលវើលវើលវើបងប្អូនឃើញបាទបកតាំងពីកតុយនៅរស់លវើតែប៉ុណ្ណោះជាពេលវេលានៅក្នុងការដើរកំសាន្តទៅស្ទូចត្រីហើយបងប្អូនខ្ញុំនោះគឺថាផ្លេចទេបងអាបងមុនទៅស្ទូចត្រីទិញបាយមន់ទុកឲ្យខ្ញុំផងបាទហើយខ្ញុំក៏បានស្ទូចបានត្រីបាទត្រីខ្ញុំមិនសូវស្គាល់មុនតែដឹងស៊ីនុយនឹងត្រីសួរគ្នាយើងដែរថាត្រីទៅហៅត្រីអីនិយាយទៅសុំទោសមុនបាទខ្ញុំស្គាល់ត្រីមែនប៉ុន្តែរឿងត្រីពងអាំងខ្ញុំស្គាល់ត្រីផ្ទុ ហើយនេះស្មាត់តុយគេថាគេគឺញាត់ដែលប្រមាញ់បានផ្ទាល់តែម្ដងបាទស្មាត់តុយយើងបាទហើយទៀតបងប្អូននឹងបានឃើញមុខជាមួយស្មាត់តុយយើងហើយដែលជាអ្នកឯកទេសក្នុងការប្រមាញ់បានត្រីនឹងផ្ទាល់តែម្ដងហើយនេះគឺជាពេលវេលាមួយដែលយើងសប្បាយជុំគ្នាអញ្ចឹងទៅបាទនេះស្មាត់តុយយើងបាទស្មាត់តុយប្លែកមែនទែនហើយខ្ញុំឃើញគាត់គឺលើកទី1ដែរគឺគាត់ប្រើសំណាញ់ជាមួយនឹងចំណីមន់រុំមួយអាសំណាញ់ហ្នឹងឲ្យបោះទៅហើយបន្តមកប្រើផ្លែសន្ទុយមុនប៉ុន្តែយើងអូសមកទៅគឺវាជាប់ត្រីជាប់មួយអាម៉ងទៅយើងធ្លាប់តែឃើញគេអូសមងអីចឹងប៉ុន្តែគាត់ប្លែកមែនទែនគាត់ប្រើជាគុណមងទុយទុយកាឡាហ្មងខ្ញុំមិនដឹងតែគាត់បកមួយសន្ទុយទៅបោះមកទាញមកគឺត្រីជាប់ជាមួយនឹងអាម៉ងនឹងមកប៉ុន្តែខ្ញុំមិនបានចាប់កាមេរ៉ាឡើយពេលគាត់ស្ទូចបានទេដោយសាររឿងរវល់ដែរកំពុងតែគេហៅថាធ្វើជាមួយនឹងទឹកជ្រលក់ធ្វើម្ហូបធ្វើអីទៅបាននេះទេបងប្អូននេះទៅនិយាយទៅកម្រងនេះយើងទៅនេះគឺបានព្រៀងទុកអញ្ចឹងណាតែបងប្អូនមកកលេចបំពើទៅពេលដែលយើងបានស្ទូចបានត្រីហើយបើពេលត្រីចិនបងប្អូនអើយវាថាសាច់ត្រីអូមុនហើយខ្ញុំរៀបចំឲ្យអស់ហើយបងប្អូនកុំឆ្ងល់ថាមានវិជ្ជាមានភេសជ្ជៈនឹងថាយើង plan ធម្មតាតែ plan នឹងរៀបចំទុកមុនរឿងភេសជ្ជៈក្នុងការជួបជុំគ្នាការសប្បាយយើងមិនអាចភ្លេចបានទេអញ្ចឹងយើងត្រូវថាបន្តិចបន្តួចហើយពេលខ្លះទៅអ្នកខ្លះក៏គេញ៉ាំមិនពីបីកំប៉ុងនិយាយរឿងចិត្តចឹងណាពិភាក្សាគ្នានិយាយគ្នាទៅមានអីគិតរឿងល្អល្អសប្បាយល្អល្អមួយគ្នាហើយថាបងប្អូនលើកលេមួយពីសាច់ត្រីវិញសាច់ត្រីនិយាយថាវែកមកមុនអាត្រីស្ទួយបាននេះថាសាច់សវែកមកគាត់ថាកន្លែងហ្នឹងខ្ចាញ់ហើយនេះអាត្រីមួយទៀតនេះអាត្រីខ្ញុំវីដេអូដែលខ្ញុំបង្ហាញបងប្អូនមុនបន្ទាប់ពីអាំងហើយមុននេះបាទអូបាទនិយាយពីខ្លាញ់បងប្អូនអើយស្រក់ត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 ក់ឆាបមកអាភ្លើងឆេះខ្ញុំនិយាយថាឆេះមកនិយាយបងប្អូនឃើញសភាពត្រីក៏ដឹងហើយប៉ុន្តែយើងសប្បាយមែនទែនជាមួយនឹងអ្វីដែលយើងទទួលបានសមិទ្ធផលបន្ទាប់ពីយើងការចំណាយពេលវេលាវាច្រើនម៉ោងដែរប៉ុន្តែបានត្រី3បងប្អូនហើយបន្ទាប់ពីបានត្រី3នេះហើយបងប្អូននឹងស្រាប់ហើយគឺពួកខ្ញុំសុទ្ធតែពួកអ្នកកម្ពុជាដែលពោពេញទៅដោយការមិនសូវចូលចិត្តញ៉ាំដែរអញ្ចឹងគឺថាធម្មតាទេអត់សូវចូលចិត្តញ៉ាំអញ្ចឹងកន្លែងទៅបំផ្លែតគឺអស់ហើយត្រីហើយក៏ពិភាក្សានេះតោះសេរីសាច់គោអីអញ្ចឹងបន្ទាប់ពីសេរីសាច់គោប្រូទុយយើងគាត់ថាអត់ទុកកំងយូរទេបាទហើយឆេបគេឆេបបាទឆេបទុយយើងបាទសេរីទៅចុងភូមិគេបំផ្លែតហ្នឹងសេរីបានសាច់គោមកកន្លះគីឡូថាអត់អីបងទុកឲ្យខ្ញុំជំនាញទៅលើការញាត់សាច់គោចូលកំប៉ុងមួយយ៉ាចាគឺតែផឹកសបងមែនទែនទៅលើយុទ្ធសាស្ត្រក្នុងការច្នៃមុខម្ហូបគេហៅគេឆេបទៀតណាគេថាខ្ញុំធ្វើមកអែមឲ្យមួយឯងមកចាំភ្លក់ទេខ្ញុំថាអត់អីគេ OK អង្គុយធ្វើទៅឥឡូវគេបន្ទាប់ពីឆ្អិនណាបាទបន្ទាប់ពីឆ្អិនបើកមកមុនហើយគេថាហុយហុយមកនេះបងប្អូនឃើញនេះខ្ញុំកាត់ហ្នឹងមកណាកាត់ហើយបន្ទាប់មកហុយហុយឥឡូវជាមួយប្រូទុយយើងចាក់ដាក់ជាមួយនឹងកញ្ចប់នេះមកបងអូយវាហុយមកគេមានគេលាយទឹកជ្រលក់ដាក់ចូលជាមួយនឹងគេហៅថាលាយឡំជាមួយនឹងម្យ៉ាងតិចតួចមកដាក់ចូលគ្រឿងផ្សំគេខ្ញុំឃើញមកតែខ្ញុំអត់បានថតឡើយខ្ញុំថាបងប្អូនរវល់ពេកអញ្ចឹងកាត់កាត់ទីមួយទៅទូរស័ព្ទខ្ញុំវាចិត្តអត់ថ្មដែរផ្លេមិនទៅលេងខ្ញុំចង់បានថតវីដេអូទេប៉ុន្តែក៏ឆ្លៀតតិចតួចទៅគាត់ថាអេធ្វើវីដេអូមួយណាគ្រាន់តែអនុស្សាវរីយ៍ដែរជុំគ្នាអញ្ចឹងសាច់គោបានចេញមកហើយសមិទ្ធផលគេថាបន្ទាប់ពីបានបង្ហាញសមិទ្ធផលគេថាសាច់គោប្រូតូយើងមិនឃើញពេលឆ្អិនទៅថាអីគេកាត់ហាន់មកគេថាមានសម្រាប់នំគេដុំដុំល្អមែនទេយោបងប្អូនគេថាឆ្ងាញ់មែនទទួលយកបានឆ្ងាញ់មែនទែនអរគុណចាំមុនមកវីដេអូនេះមានតែប៉ុណ្្នឹងទេខ្ញុំមិនអាចបានធ្វើវីដេអូបានវែងឆ្ងាយទេគាត់ថានេះគឺជាការធ្វើវីដេអូដំបូងដែរបន្ទាប់ពីឆ្នាំថ្មីខែថ្មីខ្ញុំខានធ្វើវីដេអូយូរច្រើនណាស់បងប្អូនណាមួយឆ្នាំជាងហើយបន្ទាប់ពីខានធ្វើវីដេអូច្រើនអញ្ចឹងសង្ឃឹមថាបងប្អូននៅតែគ្រប់ត្រអញ្ចឹងណាOK bye bye ជួបគ្នាវីដេអូក្រោយអរគុណ។